យើងឲ្យតកាន់ពុទ្ធសាសនាយើងគិតថាចូលវត្តចូលបាមិននៅរស់ស៊ីទៀតអត់តកតមករស់ស៊ីទេចូលវត្តចូលបានោះរស់ស៊ីចឹងមកអាត្មានិយាយចឹងរៀងឆាប់ស្រួលស្ដាប់រស់ស៊ីបើរត់ទទួលទៀននេះលោកមិនសិនដឹងស្អីគេអានោះចឹងរស់ស៊ីមកស្រួលស្ដាប់គេថាឲ្យតចូលវត្តចូលបាមិននៅរស់ស៊ីទៀតអត់មានតកតមករស់ស៊ីទេចឹងលោកសេដ្ឋីនឹងឯងដែលគាត់ធ្វើគាត់ភ្លេចគាត់អត់បានចាប់អារម្មណ៍រឿងគេមកខ្ចីបុលរបស់គាត់ទៅអាណាតបិនហ្នឹងគេខ្ចីបុលគាត់ខ្ចីបុលខ្ចីប្រាក់គាត់ត្រូវការចុងការត្រូវការទាត្រូវការអីចឹងសេដ្ឋីហ្នឹងប៉ុន្តែគាត់រវល់យកតែជាមួយពុទ្ធសាសនាពេកទៅភ្លេចអាទាគេក៏អត់អាគេយកមកឲ្យអត់មានអ្នកទៅទាក៏អត់មានអ្នកយកមកឲ្យដូចឥឡូវចឹងអាតខ្ចីគេដល់ពេលយកមកសងគេបើអត់ទៅទីអត់ព្រមដាក់សងចឹងអាសម័យនោះក៏ដូចឥឡូវដែរតើទៅទីមិនបានទីហ្នឹងរៀងញឹកបន្តិចទៀតនោះដល់ធុញនោះមិនបានអាហ្នឹងសពសពយើងក៏ចឹងដែរមែនទេហើយអ្នកដែលមកខ្ចីគេហ្នឹងគឺអញ្ចឹងអាតបោមកខ្ចីផ្អែមខ្ញុំឲ្យតាអាទឹកហ្នឹងលីរសងបងតបានហ្នឹងកំភៃឲ្យតាអាយតបងឲ្យមកអីទេខ្ញុំនឹងរសងដល់ណាទឹកនឹងហើយអត់ព្រមឃើញសោះទេសួរបាយប្រវល់មិនតាន់ចាំស្អែកស្អែកនឹងចង់20ដងហ្នឹងហ្នឹងអញ្ចឹងសេដ្ឋីអាណាតបិនហ្នឹងក៏អត់បានទៅទាគេក៏អត់អីទាំងអស់ក៏និយាយរួមទៅក៏រវល់តែជាមួយលោកពេកតែរវល់ពេកធ្វើឲ្យទ្រព្យសម្បត្តិគាត់ហ្នឹងចំណាយទៅនឹងអត់មានចំណូលមកវិញសោះអញ្ចឹងចំណុចមួយនេះផ្ដាំញាតញោមថាធ្វើទៀនក៏ធ្វើចាស់តែកំភ្លេចអារឿងរស់ចំណូលផងកំភ្លេចដូចគាត់ហើយមិនមែនគាត់នឹងលំនាំអាក្រក់ទេប៉ុន្តែជារឿងមួយគួរគិតសម្រាប់សម័យប្រែហើយនៅសម័យហ្នឹងប្រឹងធ្វើទៀនបើមិនប្រឹងរកតើបានអីធ្វើទៀនមែនទេញាតញោមញាតញោមមែនអត់បើអត់ប្រមរោបានអីត្រូវធ្វើទៀនហើយបើសិនតែប្រឹងទៅធ្វើមិនរោតើបានអីអញ្ចឹងអាណាតបិនគាត់អត់អញ្ចឹងឯងគាត់ប្រឹងទៅធ្វើតែគាត់អត់បានប្រឹងរោទេប៉ុន្តែមិនមែនជារឿងចំណុចអាក្រក់ឯងតិចទៀតដល់រឿងឯងយូរយូរទៅអស់ទៅអស់ទៅរោតារបស់ប្រគេនលោកលែងបានអង្គបណិតស្រូវសលៃអីហ្នឹងលែងមានយោយោយោទៅទៅជាយោអាចុងកអស់អស់លីងចុងកចុងកហ្នឹងអង្គដែលល្អល្អហ្នឹងវាអស់ហើយណាចុងកយោអាចុងកហ្នឹងយោមកចំអិនចង្ហាន់សម្រាប់ប្រគេនប្រសងទៀតហើយគាត់ទៅទូលលោកថាលោកម្ចាស់ចាប់ពីថ្ងៃហ្នឹងទៅខ្ញុំកណាបែបលែងសូវមានរបស់បណិតហើយសម្រាប់ប្រគេនព្រះអង្គមានតែចុងកោនិងទឹកជ្រក់ជាគម្រប់2អាទឹកជ្រក់គម្រប់2ហ្នឹងអាបណិតអត់មានទេមានអា2អាតង់ទី2បានមានអញ្ចឹងព្រះសង្ឃក៏ដូចជាព្រះសម្មាសម្ពុទ្ធថាមនិលលោកសេដ្ឋីចំពោះសាវកតថាគតនិងតថាគតមិនបានបង្កប់បញ្ជាឡើយទៀនអ្វីដែលធ្វើនៅតែទទួលបានទាំងអស់អញ្ចឹងញោមញោមចំណុចនេះ
តើសម្បូរណែដូចថ្ងៃហ្នឹងសម្បូរអញ្ចឹងបានមកប្រគេនលោកបានថ្ងៃអត់សម្បូរអត់មកអាហ្នឹងអត់កើតទេជន់ម្ដងម្ដងថ្ងៃនេះជន់ថ្ងៃនេះបើថ្ងៃខ្លះអត់មានទេអញ្ចឹងហ្នឹងអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានប្រមាណក៏បានដែរអាចធ្វើទៅបានអញ្ចឹងព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃលោកថាអញ្ចឹងសទ្ធិគាត់ក៏សប្បាយចិត្តណែគាត់ត្រឡប់ទៅផ្ទះវិញគាត់ហៅអ្នកបម្រើក្នុងផ្ទះគាត់ទាំងអស់ព្រោះសទ្ធិកាមុនសំដីតែចការស្មៅក៏មានអ្នកយាមអ្នកមើលគោក៏មានអ្នកមើលសេះក៏មានញើរួមទៅកម្មកររបស់គាត់ច្រើនណាស់គាត់ហៅមកជុំគ្នាទាំងអស់ដល់ហើយតិចទៀតដល់ឯងទេអត់អីហើយអីហើយញោមអីហើយញោមមេញបេងក៏អីណាដល់កន្លែងទេឡើយមិញមិនតន់ដល់ទេបាទគាត់ហៅមកជុំគ្នាហើយគាត់ថាខ្ញុំសូមអភ័យទោសបងប្អូនទាំងអស់ខ្ញុំសូមរំសាយអ្នកធ្វើការទាំងអស់គ្នាហើយចាប់ពីថ្ងៃហ្នឹងទៅព្រោះអីព្រោះខ្ញុំគ្មានប្រាក់ខែបាត់ឲ្យទៀតទេសំបីតែអង្គនៃការធ្វើទានចំអិនឲ្យព្រះសង្ឃខ្ញុំមានតែចុងអង្គប៉ុណ្ណោះអញ្ចឹងខ្ញុំគ្មានប្រាក់ខែបាត់ឲ្យបងប្អូនទៀតទេអញ្ចឹងសូមអភ័យទោសសូមរំសាយសូមបងប្អូនទាំងអស់គ្នាអញ្ជើញទៅរົບថៅកែថ្មីចុះចាប់ពីថ្ងៃហ្នឹងទៅខ្ញុំអត់មានប្រាក់ខែបាត់ឲ្យទៀតទេដល់វគ្គដល់វគ្គកូនចៅគេថាបបិទ្ធលោកសេដ្ឋីខ្ញុំរស់នៅជាមួយលោកសេដ្ឋីតាំងពីចាប់ដើមរស់នៅមកដល់ពេលនេះខ្ញុំទទួលបានអ្វីដល់ច្រើនជាពិសេសពេលដែលមកនៅជាមួយលោកសេដ្ឋីទាល់តែរក្សាឧបោសថទៅបាននៅបានអញ្ចឹងខ្ញុំបានបុណ្យច្រើនណាស់នៅជាមួយលោកសេដ្ឋីប៉ុន្តែពេលនេះបើលោកសេដ្ឋីអត់ប្រាក់ខែកុំដេញខ្ញុំអីខ្ញុំសុខចិត្តទៅធ្វើការកន្លែងផ្សេងយកលុយមកចំសេដ្ឋីវិញណែវាទៅចេះទៅវិញហ៎ខ្ញុំទាំងអស់គ្នានឹងនាំគ្នាសហការគ្នាអញ្ចឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គបានចំណុចនេះយកមកលើកឡើងថាថៅកែឬចវាយនាយដែលតាំងនៅក្នុងគុណធម៌ដោយល្អដោយចំណុច5យ៉ាងហ្នឹងអញ្ចឹងបានអាត្មាធម៌ហ្នឹងពពុទ្ធអ្នកទេអ្នកសំដែងតើហេតុអីបានដែរលឺលោកទេមកពីអត់ដែរមានតកែនឹងចវាយនីនឹងកោចៅមកស្ដាប់អញ្ចឹងអាធរហ្នឹងអត់ដែរបានទេអាត្មាឆ្លត់និយាយថាកាមិនដែរបានទេទេហើយធរកាអត់ដែរមានអ្នកទេអញ្ចឹងដល់អាត្មាទៅទេកាម្ដងអាត្មាទេតើអូក៏ទៅលោកទេកាបានដែរតើមានន័យមកមិនគេអត់មុនតើមែនទេញោមណោះណ៎ហើយមុននោះមានអីទេឡូវតើអញ្ចឹងព្រះអង្គត្រាស់ថាចបាយនាយទំនុកបំរុងទាសកម្មកបុគ្គលិកដោយឋាន5យ៉ាងទី1ចាត់ចែងការងារដល់សំគួរទៅតាមកម្លាំងនឹងទី1នឹងបងតកែនឹងទី1នឹងមិនតែតកាត់ទេណាតកែទាំងអស់មកស្រុកខ្មែរតាមកម្លាំងកម្លាំងយើងទៅធម្មបានធ្វើធម្មនឹងបានហើយ
ហួសកម្លាំងដោយបុរាណលោកថាតម្រៃជុះជុះតាមតម្រៃតើអត់រួចទេមែនទេបងដៃខ្លីស្វាអោភ្នំអោមបានអញ្ចឹងទៅតាមកម្លាំងក៏ចាត់ចែងសំគួរទៅតាមកម្លាំងត្រប់ខុននិងកម្លាំងបញ្ញានិងកម្លាំងស្មារតីនិងកម្លាំងកាយខ្លួនឯងទី2ដោយការឲ្យនៅផត្តាហានិងថ្លៃឈ្នួលនឹងនិយាយទៅថាកម្រៃសំរុំទៅតាមកម្លាំងដែលកូនចៅបានធ្វើបើយើងនិយាយទៅថាផត្តាហានេះសម័យដើមគេនិយាយថាគេអត់សូវគិតកម្រៃទេគេគិតអាហារហូបចុកឲ្យសំគួរតែឥឡូវយើងគិតថាប្រាក់ខែប្រាក់ខែទៅតាមប្រាក់ខែសំគួរទៅតាមតម្លៃដែលកូនចៅបានធ្វើបាទទី3ដោយការព្យាបាលក្នុងវេលាដែលឈឺស្កាត់ធម្មតាយើងជាមេគេបើដាក់ចិត្តថាជាថៅកែមិនបានតែគ្រប់គ្រងទាំងឈឺទេព្រោះយើងឲ្យប្រាក់ខែទៅហើយប៉ុន្តែបើពេលឈឺមេនឹងទៅមើលកូនចៅដូចសบายចិត្តប្រតិហោកូនចៅឈឺមេទៅមើលមិនបាច់អីច្រើនទេគាត់ណាមកសួរសុខទុក្ខដោយការអាត្មាឈឺអញ្ចឹងការអាត្មាឈឺដូចឃើញសម្ដេចសង្ឃសម្ដេចសង្ឃមន្ត្រីសង្ឃខ្លះលោកមកអញ្ចឹងដូចអាខ្លួនឯងហ្នឹងពងឈឺឯប៉ុណ្ណេះចិត្តដូចសบายហើយដូចថាលុយអត់ចាំបានប្រមាណទេព្រោះយើងពេលខ្លះយើងមិនមានតែអាតម្លៃហ្នឹងយើងមានហើយប៉ុន្តែដល់ពេលមន្ត្រីសង្ឃលោកមកសួរដូចខ្វល់តែរឿងឈឺហ្នឹងដែរដូចរឿងសบายចិត្តហើយរឿងធូរដូចកាត់តែឈឺហ្នឹងចេញខ្លះអញ្ចឹងអាពេលកូនចៅឈឺមេហ្នឹងយកចិត្តទុកដាក់អាត្មាគិតដល់ស្រឡាញ់ងាប់ចោលនេះនិយាយរឿងតកែប៉ុន្តែអាត្មាសួរបុគ្គលិកហ្នឹងអញ្ចឹងដែរមែនទេងាប់ចោលហើយតែអញ្ចឹងអញ្ចឹងបានអាត្មាវិញនិយាយរឿងអាត្មាវិញនៅក្នុងវត្តនេះមកនៅវត្តសត្វតែក្មេងទីពឹងដល់ពេលឈឺតប៉ែតហៅញោមលោកមកឲ្យចេញលុយអត់កើតលោកញោមលោកថាមកពីក្របានយកផ្ញើរិគុណហើយដល់ពេលឈឺរិគុណឲ្យចេញលុយបានលុយណាស់ចេញក៏អញ្ចឹងបានថាឥឡូវបាច់ទេញោមនឹងមកថែតកូនទៅចាំអស់លុយចាំអាត្មាអ្នកចេញចឹងឲ្យឈឺឲ្យញោមនឹងមកថែកូនមកប៉ុន្តែបើសិននៅក្នុងនាមយើងទៅក៏ដោយមិនទៅក៏ដោយទេមួយម៉ាត់ពីរម៉ាត់មិនហើយគាត់បើទេហើយញោមមើលលោកមិនទៅកូនមិនទៅហើយផ្ដាំទៅគ្រូពេទ្យជួយមើលកូនលោកថ្មផងចេះចុះណែអាកូនចៅយើងនឹងលឺតែយើងមកដូចខ្វល់ពេកជើឈឺជីរមកអាហ្នឹងអញ្ចឹងនឹងក្នុងចំណុចទី3ពេលវេលាតលអសន្នចំណុចជីទី4ដោយការចែករំលែកនៅរបស់មានរសជាតិឆ្ងាញ់ឆ្ងាញ់ឬក៏មិនឆ្ងាញ់អីរបស់ខ្លះគួរចែកបានគួររំលែកបានរំលែកគេហៅថាវប្បធម៌ចែករំលែកទី5ដោយការឈប់សម្រាកក្នុងសម័យសំគួរពេលវេលានឹងបើតាមច្បាប់ការងារ
អន្តរជាតិដូចគេមានចែងដែរមែនទេបងនៅអូស្ត្រាលីនៅប្រទេសបារាំងនៅអីហ្នឹងជាពិសេសបងធ្លាប់នៅអូស្ត្រាលីក៏ច្បាស់ក៏ប្រហែលម៉ោងក្នុងមួយថ្ងៃចង់ថែមថែមមានអាប្រាក់ថែមនឹងបន្តទៅទៀតអីចឹងទៅនេះសន្តាន5យ៉ាងនេះជាបុគ្គលិកលក្ខណៈរបស់ចៅវាយនេះក៏ចៅវាយនឹងឯងហើយតែធ្វើឲ្យកូនចៅដូចអ្នកបំរើនៅក្នុងផ្ទះរបស់អាណាតបិនហ្នឹងស្រឡាញ់រហូតដល់ទៅដេញឲ្យទៅមិនទៅសុខចិត្តទៅធ្វើការមករកអីចាំគាត់វិញកំរណាស់ណាញោមកំរមានមួយទៀតសិទ្ធិឈ្មោះអាបតកសិទ្ធិអាបតកសិទ្ធិមានអ្នកបំរើក្នុងផ្ទះយ៉ាងដែរប៉ិនឲ្យតែលឺគាត់នឹងវិនាសកូនចៅនឹងសាធុបអូវអន្តរាយតអាតកែរីម្លេះម្លេះនោះខ្ទេចទៅអបតកាសដ្ឋីអញ្ចឹងណាញោមអានោះវាមានអញ្ចឹងកំណាញ់ហើយអាស៊ីម៉ត់ឯងក៏មិនស៊ីហើយមិនឲ្យទានដល់អ្នកដតីទៀតតែអញ្ចឹងឲ្យលើតាវិនិច្ឆ័យអីមួយអាកូនចៅវាសាទុកអឺឲ្យស្លាស់ទៅឲ្យស្លាស់ទៅអញ្ចឹងហ៎អញ្ចឹងអានោះវាមានបែកផែនខុសគ្នាតាំងពីសម័យពុទ្ធកាលមកមិនមែនតែសម័យបច្ចុប្បន្នទេតាំងពីសម័យព្រះព្រះអង្គគង់ធរមេននៅគឺវាមានរឿងរ៉ាវអញ្ចឹងចំណែកខាងកូនចៅបើព្រាលកម្មកបុគ្គលិកវិញដែលមានលក្ខណៈដូចគ្នាអញ្ចឹងគឺអនុគ្រោះទៅដល់ចវាយនីរបស់ខ្លួនឯងភាសាសម័យដើមគេហៅចវាយនីភាសាឥឡូវគេហៅថាថៅកែហើយថៅថៅហ្នឹងវារឿងផ្សេងតកែកែហ្នឹងរឿងផ្សេងហ្នឹងឬមួយទៀតគេហៅថាមេមេយ៉ាងចោះកូនចៅដែលនៅស្រួលជាមួយនឹងតកែហ្នឹងគឺมันងាយទៅណាតកែហ្នឹងស្រឡាញ់តកែហ្នឹងពេញចិត្តបាត់តណាមបានតកែហ្នឹងសួររដោយហេតុ5យ៉ាងទៀតនឹងពពុតសំដែងមិនជួនកាកដាទេជួនកាកដាយកមកប្រាប់ថ្ងៃនេះទេហើយមិនមែនកាកដានេះទេនេះមិនអីកាកដាអៀងកាកដាហ្នឹងមិនអៀងកាកដាទេជួនកាកដាបាទចំណុចទី1ក្រោកឡើងធ្វើការមុនចវាយនាយអាហ្នឹងជាប្រចាំហើយមិនដែលណាទៅចវាយនីទៅក្រោកឡើងមុនមិនយើងកូនចៅឡើងម៉ោងប្រមាណក្រោកម៉ោងប្រមាណមកដល់ម៉ោងប្រមាណជាប្រចាំហើយហ្នឹងប៉ិនឥឡូវហ្នឹងចេះដែរបើចវាយនីមិនក្រោកមុនកូនចៅក៏មិនសូវខ្លាចដែរមែនទេញោមណាបើដូចនៅវត្តហ្នឹងអញ្ចឹងបើតែកូនចៅអំបោះដីក៏មិនទៅហ៊ានស្ដីឲ្យគេដែរកាន់អំបោះខ្លួនឯងបោះទៅតើឡាគេឃើញអូលោកគ្រូបោះដីគេនាំគ្នាមកបោះយើងបោះពីរបោះឡើងមកវិញមកធ្វើអ្នកលយដល់ប៉ុណ្្នឹងឯងបើគ្មានទៅលយរហូតអីទេតែនេះជាទូទៅរបស់កូនចៅគឺត្រូវធ្វើការមុនមេក្រោកឡើងមុនមេមុនចវាយនាយទី2ឈប់ធ្វើការក្រោយចវាយនាយធ្វើមុនឈប់ក្រោយមិនធ្វើមុនឈប់មុនទេធ្វើមុនឈប់ក្រោយហើយបើធ្វើមុនឲ្យឈប់មុនអានឹងមិនសូវស្រួលទេប៉ុន្តែបើធ្វើមុនឲ្យឈប់ក្រោយអូមេស្រឡាញ់ងាប់ចោលអានឹងអញ្ចឹងចំណុចទី3កាន់យកតែរបស់ដែលចវាយនេះឲ្យ
អានឹងនិយាយឲ្យភាសាសាមញ្ញស្រួលស្ដាប់ហាមលួចហ្មងហាមលាក់ហាមលៀមហាមលួចអ្វីដែលមេឲ្យយកអ្វីដែលមេមិនឲ្យអត់ហើយបើថាស្មោះត្រង់ប៉ុណ្ណឹងនឹងមេនឹងទុកចិត្តតែបើមិនស្មោះត្រង់ទេស៊ីលាក់ស៊ីលៀមស៊ីលើស៊ីក្រុមទេបានឆ្អែតតាមកណៈក្រោយពេលដែលមេដឹងប្រកាសជាអស់ការទុកចិត្តហើយហើយលែងប្រើហើយចាំទុកអញ្ចឹងហើយបើនៅនឹងគេមិនពេញចិត្តទេក្រុមហ៊ុននឹងគេដេញចោលទេទៅក្រុមហ៊ុនក្រោយក៏មិនសូវស្រួលដែរគេអាចមើលសាវតាមុនមិនហើយកាលមុននៅនោះគេដេញចោលអោបើដេញចោលត្រូវប្រយ័ត្នដែរបើប្រយ័ត្នអញ្ចឹងគេមិនសូវឲ្យកាន់តែកន្លែងខ្លាញ់ខ្លាញ់ទេជាឆ្អឹងឆ្អឹងកន្លែងខ្លាញ់ខ្លាញ់គេមិនសូវឲ្យក្បែរទេច្រើនតែឆ្អឹងឆ្អឹងចឹងគៀមគៀមឆ្អឹងហ្នឹងទៅឃើញទេញាតិញោមនេះជារឿងពិតណាសម័យពុទ្ធកាលក៏ដូចជាសម័យហ្នឹងដែរអញ្ចឹងកាន់យករបស់ដែលចវាយនេះឲ្យមិនមែនកាន់យករបស់ដែលគេមិនឲ្យចេះតែចង់បានរបស់ខ្លួនឯងអាហ្នឹងនៅអត់សុខស្រួលម៉ាណែលឺឯងញាតិញោមញាតិញោមលឺអត់ហ្នឹងហើយបើទី5តែទី4ធ្វើការងាររបស់ចវាយនីដោយយកចិត្តទុកដាក់ទ្រឹស្ដីអ្នករស់ស៊ីគេថាអញ្ចេះមិនមែនថ្មអ្នករស់ស៊ីទេប៉ិនថ្មធ្លាប់អានសៀវភៅមួយគេថារបស់ថៅកែត្រូវតែគិតថាដូចជារបស់យើងបើថៅកែដាក់ទុនរស់ស៊ីយើងអ្នកធ្វើការឲ្យថៅកែត្រូវគិតថារបស់ហ្នឹងដូចជារបស់យើងបើខាតបងរបស់តកែដូចជាខាតបងរបស់យើងហើយបើខាតបងរបស់យើងគឺវាស្មើនឹងខាតបងរបស់តកែបើតកែនឹងសបោយើងនឹងក៏វាសបោតាំងចិត្តអញ្ចឹងទៅបានឈ្មោះថាជាអ្នកធ្វើការដោយពិតប្រាកដហើយបើថាអានថាខូចតកែខូចតកែខូចតកែអត់សូវខ្វល់អារបស់របរហ្នឹងឯងបានប្រមាណគឺប៉ុណ្ណឹងធម្មតាអញ្ចឹងដូចអ្នកបើកអាអ៊ីកបើកអាបុលអញ្ចឹងណាបើឡានដឹកដីអីចឹងណាតកែជួលមកដល់ជួលមកអាគិតថាឡានហ្នឹងមិនមែនបងអញទេជន់យ៉ាងណាក៏ជន់ទៅចាក់ឯណាក៏ចាក់ទៅយូរទៅអាខូចអស់បានប្រាប់ដល់ខូចទៀតដែរខូចទៀតអញ្ចឹងបើយើងមិនជួយថែទោះបីយ៉ាងម៉េចការងារមួយហ្នឹងនៅតែមិនរលូនឯងប្រាក់ចំណូលចូលសម្រាប់ថៅកែក៏ខ្សោយអាប្រាក់របស់យើងហ្នឹងយូរទៅគង់តែអត់ដូចគ្នាមែនទេញោមណាអញ្ចឹងការងាររបស់យើងដូចជាការងាររបស់ថៅកែបើរបស់នឹងថៅកែដាក់ឲ្យរបស់នឹងឯងគឺជារបស់យើងនឹងចំណុចទី4ដែលយកចិត្តទុកដាក់ម៉ត់ចត់កន្លែងដែលគេតាក់ទាញអារម្មណ៍ពេលខ្លះចូលទៅតាក់អារម្មណ៍យកមកតាក់យកមកចូលមកដល់តាក់យកមកកន្លែងថាបើมันមានអារម្មណ៍ចូលទៅมันតាក់ទាញចូលម្ដងក៏ជីឡានកាត់ខ្ជិលហ្មងជិះជីជាតែកន្លែងខ្លះបើគេចូលទៅដូចតែចូលម្ដងដូចទៅចិត្តតែនឹកឃើញអាចចូលទៅទៀតដឹងអ្ហ្មងព្រោះមានអាស្នែងមួយទីមនុស្សឲ្យចូលទៅម្ដងទៀតហ្មងចូលទៅកន្លែងខ្លះចូលទៅអត់ទិញទេលើកចុះលើកឡើងព្រមតែទិញអាហ្នឹងវាស្អាតប៉ណ្ណាមើលទៅអ្នកទទួលអ្នកនិយាយដូចជាមិនសូវសមផងតែស្អាតដែរផងតែទិញប៉ុន្តែមើលទៅដូចមុខដូចអត់ណោយទៀតខ្ជិលទិញมันខ្វះទីផ្សារទៅទិញអាកន្លែងផ្សេងទៀតអញ្ចឹងឯងញោម
ស្មាបាត់វិសាខ្លួនឯងអញ្ចឹងថ្ងៃមុនហ្នឹងស្មាទៅទិញក្រែនោះក្រែបឈរនោះទិញ3ក្រែបាទទិញក្រែដល់3ហ្នឹងក្រែហ្នឹងនៅដាក់ចូលក្នុងបន្ទប់អស់2ហើយហើយស្មាប្រាប់កន្លែងឯងតែប្រាប់កន្លែងគេថាស្មានិយាយដើមហើយតែហើយជាគាត់គិតថាហើយសួរបងអាក្រែណាធូរថ្លៃល្មមគាត់អត់មាន